បានបង្ហាញជូនសមាជិកភាពដល់មួយអ្នកដំបងដោយតទៅបាទសម្រាប់បាទគឺក្រុមបាទគឺម្ចាស់ផ្ទះបាទTC Army អេមឺមឺបាទគាត់សម្គាល់ទៅលើកីឡាករពលិកៅ 96 ខ្លាំងមែនតែនហើយលោកអុជវិធីនេះបណ្ណាធិការព័ត៌មាននេះក៏ទេសនាដែរបែរទេសនាមួយកូនសំណប់គាត់ហើយបាទអរគុណមនិចបាទឥឡូវនេះបន្តវាសម្រាប់យ៉ាងម៉េចទៅហើយបាទនុនណាត់មកហៅថាផងកឡោអមាញ់មិញបញ្ហាឡើយបើសោះពិសិដ្ឋលីងព្រោះថាឃើញយាងដូចជាចេះដេញចេះដំ អាយ៉ាកាវីបបមកវិញទៅហើយវិស័យដាក់វិស័យបោះមកម៉ូស៊ីញ៉ូអាយ៉ាស្អាតមែនទែនម៉ូស៊ីញ៉ូស្អីថ្មីបើចេញមិនជើងរបស់សុំសានមកមិញម៉ូស៊ីញ៉ូបោះចូលដូណាសវណ្ណដូណាសុំណាសង្ហាញាក់ឆ្វេងមួយអត់ហត់វិស័យកាពីទៅហើយលឿនមែនទែនឱកាសក្នុងកាយ៉ាងម៉េចទៀតក្រៅណាអូយទួលដែរថ្ងៃនឹងដូចគាត់កីឡាករកម្ពុជាយើងដែរប៉ុន្តែមិនមែនទេបាទគឺជាកីឡាកររបស់ទីម័រ ទៀតទៅមួយទៀតហើយយ៉ាងម៉េចដែរលោកអញលោកជួបពិសាលបាទហើយមានចំណុចខ្លីៗបញ្ជូនឡើងមកលើឡើងមកទៀតហើយម៉ូស៊ីញ៉ូមកក្រោយមួយសិនទៀតបញ្ជូនមកល្អមែនតែន ទៅហើយអើយមួយទល់នឹងសូនដដែលបាទទស្សនិកជនរបស់មើលការអង្គរថៃហ្គើនៅបន្តបាទសម្រាប់ការចាប់ផ្ដើមនេះយើងឃើញថាដូចជាកាប៊ីតែនក្រុមផងនៅថ្ងៃនេះសម្រាប់នុំណាត់បាទហើយសម្រាប់ស៊ុនុបុបាទគឺម៉ាស៊ូម៉ូណូបាទគឺជាបាទចិត្តផងដែរហើយលោកបាទគឺត្រីបាទបាត់បាល់ហើយ ទៅហើយបញ្ជូនឡើងមកលើយ៉ាងម៉េចទៅទាត់ផ្ដាច់ចេញតែម្ដងមួយអត់ទាន់ផុតនៅឡើយបាទជាប់ជាមួយនឹងអង្គរថៃហ្គើទុំបន្តិចកាប្រែលទៅម្ដងទៀតទេហ្វីលីបញ្ហាទេម៉ាម៉ូស៊ីញ៉ូម៉ូស៊ីញ៉ូលាក់ម៉ូស៊ីញ៉ូម៉ូស៊ីញ៉ូបោះមកកាប្រែលសិនក្បាច់សាំបារបស់ប្រេស៊ីលបោះចោលស្អាតមែនទែនទៅហើយម៉ូស៊ីញ៉ូម៉ូស៊ីញ៉ូមានសវណ្ណដូណាមួយនៅក្នុងប្រអប់ទីចាំជួយ សវណ្ណដូណាបោះចោលកន្លែងនេះកន្លែងនេះទាត់រេចជប៉ុនណាសិនណាសូនីឥឡូវនេះកាហ្វីលីបហ្វីលីបហ្វីលីបអាយ៉ាមិនទាន់ចេញដំណើរឡើយទេមិនទាន់ចេញអាយ៉ាលេងពីបោះមកលេងខាងនេះម៉ូស៊ីញ៉ូណែនៅខាំបែលទៅលំបួនបោះចោលកណ្ដាលអូយបាទចង្វាក់នៃការរត់ឡើងទៅខ្សែចំណុចម៉ូស៊ីញ៉ូខ្សែចំណុចយកបាល់ម៉ូស៊ីញ៉ូឆក់បាល់អត់ទេខាំបែលមួយបាច់បាច់បាច់សាំបា បាទទម្លាក់ខាងក្រោមសិនអត់បីមានលេខ13បាទគឺចាន់សុភាលេខ68មកបញ្ជូនឡើងម្ដងទៀតអត់អស់សើទេមានឱកាសហើយអូយជាប់នឹងអ៊ំពិចិត្រកៅចេញជាថ្មីម្ដងទៀតទាត់ផ្ដាច់ចេញម៉ូស៊ីញ៉ូបេរីតូដេលីម៉ាបាទឆ្លំមីសនុដែលសុទ្ធមកគ្រាប់ប្រាត់នេះលេងខ្ញុំគិតថាគាត់លេងជឿជាក់លើខ្លួនឯង គាត់ច្បាស់ឥឡូវទៅទៀតហើយបញ្ជូនឡើងមកលើមានឱកាសហើយសម្រាប់អង្គភាលេងមកសៃហាបាទកាសម៉ូស៊ីញ៉ូម៉ូស៊ីញ៉ូម៉ូស៊ីញ៉ូបោះចូលមកយ៉ាហ្គោម៉ូស៊ីញ៉ូវិញម៉ូស៊ីញ៉ូហេម៉ូស៊ីញ៉ូវិញមក២៣ឆ្នាំបោះប្រេស៊ីលបាទខេមបែលខេមបែលតៃសូភីសូភីបោះចោលម៉ូស៊ីញ៉ូសូភីធ្លាប់បង្ហាញជួយជើងឥឡូវម៉ូស៊ីញ៉ូម៉ូស៊ីញ៉ូមកជើង មើលរូបភាពយឺតៗកន្លែងនេះបើហ្វ្រីគីរបស់ម៉ូស៊ីញ៉ូមកជើងកន្លែងនេះខ្លាំងបាទរសាម៉ូស៊ីញ៉ូឱកាសបោះចោះមកកន្លែងនេះទៅតាន់ទេមិនតាន់ម៉ូស៊ីញ៉ូអូយអ៊ំមិនចាត់ចេញមកអ៊ំសារ៉ាត់បាទកែវសារ៉ាត់ទៅម្ដងទៀតយ៉ាងម៉េចដែរមានឱកាសអូបាទជាមួយនឹងខេមបែលបាទបញ្ជូនឡើងមកលើបានល្អមែនតើយ៉ាងម៉េចអូបាទបានល្អ
mên tên và miền ọc ca nê ti trong cây và xâm rạp cây la có và cứ Mô xin nhô ca bà cuốt bàn mà chọc ta hai lật tập hò thi phi à mi.